ថ្ងៃស្អែកចំណាត់ផ្លូវមួយចំនួនក្នុងក្រុងភ្នំពេញនឹងត្រូវបញ្ជាចរាចរដើម្បីដង្ហែសពសំណាច់ជីវវាំងគួងសំអល់កំណាត់ផ្លូវមួយចំនួននៅតំបន់វិមានឯករាជ្យឆ្ពោះទៅមហាវិថីសហព័ន្ធរុស្ស៊ីស្ពានអាកាសចោមចៅរហូតដល់វត្តចម្ពោះវត្តនឹងត្រូវបញ្ជាចរាចរនៅថ្ងៃទី6ខែកញ្ញាស្អែកនេះដើម្បីដង្ហែសពសំណាច់ជីវវាំងវាងជ័យធិបតីស្រីកុងគាគួងសំអល់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះ
ប៊ូស្ត្រងឆ្ងាញ់រហូតគ្នាពីរបួនរសជាតិកំពុងឆ្ងាញ់សុប្រៀតថែអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ជាប់គ្នា